ពូម៉ាក់បងស្រីតារាហ្នឹងគាត់មានពូម៉ាក់គាត់លក់អីវ៉ាន់ brand នេះនេះបងស្រីតារាហ្នឹងណាហើយនេះពូម៉ាក់គាត់ក៏លក់អីវ៉ាន់ brand ហ្នឹងអ្នកទាំងអស់គ្នាយល់អត់បន្ទាប់មកក៏មានប្អូនប្រុសរបស់ខ្ញុំម្នាក់អានេះប្អូនប្រុសខ្ញុំវាទូចេះព្រោះគេព្រួតវាធ្វើបាបមិនមែនប្អូនខ្ញុំទេប្អូនរបស់សង្សារខ្ញុំនេះនេះប្អូនរបស់សង្សារខ្ញុំណាអានេះតារាស្រុកខ្មែរអានេះពូម៉ាក់គាត់នេះតារាស្រុកខ្មែរអានេះពូម៉ាក់គាត់ណាមើលទូឲ្យច្បាស់ប្រយ័ត្នដឹកធាករឿងហើយនេះប្អូនប្រុសរបស់សង្សារខ្ញុំមិនស្និទ្ធអីប៉ុន្តែប្អូនប្អូនគាត់ស្គាល់ធ្លាប់ដើរលេងមួយគ្នាជួបគ្នាអីអញ្ចឹងទៅពួកប្អូនហ្នឹងប្អូនប្រុសហ្នឹងគាត់ក៏បានទៅទិញអីវ៉ាន់ពីមិត្តភក្តិរបស់តារាហ្នឹងទិញអីវ៉ាន់របស់ស៊ីនអីវ៉ាន់ស៊ីន LV បិជើង LV មិនដឹងអីមិនដឹងខ្ញុំអត់ចាំទេពេលហ្នឹងពេលដែលគាត់ទិញហើយគាត់បានអីវ៉ាន់ហ្នឹងហើយគាត់ក៏ឃើញអីវ៉ាន់ហ្នឹងថាប្រអប់មកវាអាឡែលួយវាដូចអីវ៉ាន់ចិនវាមិនមែនអីវ៉ាន់សុទ្ធបិជើងហ្នឹងដូចជាប់ដូចអីចឹងទៅអញ្ចឹងគ្នាក៏chat ទៅអ្នកលក់តែយកដឹងថារឿងស៊ីជម្រៅហ្នឹងអីមកទេដឹងតែគេឆ្លោះមួយអ្នកលក់ហ្នឹងរឿងថាអ្នកលក់គេប្រកែកថាអីវ៉ាន់អញអីវ៉ាន់ស៊ីនអីវ៉ាន់អីវ៉ាន់ស៊ីនអ្នកទិញគេប្រកែកថាអីវ៉ាន់ហ្នឹងអត់ស៊ីនទេអីវ៉ាន់ហ្នឹងអត់ស៊ីនទេអីវ៉ាន់ហ្នឹងអត់ស៊ីនទេតែប៉ុណ្្នឹងឯងយល់អត់វាមានពាក់ព័ន្ធមួយខ្ញុំទេតបមកតារាស្រុកខ្មែរជាមួយនឹងមិត្តភក្តិហ្នឹងក៏នាំគ្នា live ប៉ុន្តែខ្ញុំអត់បានមើល live ហ្នឹងឯង live ហ្នឹងគឺគេនាំពាក្យមកខ្ញុំដែរខ្ញុំអត់ដឹងថាអ្នកណាដែលបានមើល live ហ្នឹងឬមួយក៏អត់ទេណាចឹងឥឡូវហ្នឹងគឺតារាទាំងពីរជាមួយនឹងមិត្តភក្តិគាត់ហ្នឹងនាំគ្នា live ទាំង Facebook ទាំង Instagram ជេរអ្នកទិញហ្នឹងថាហើយតែមានអាវ៉ាន់ស៊ីនប្រើអត់ទេខ្ញុំស្គាល់កូនហ្នឹងយល់អត់កូនហ្នឹងគឺគាត់កូនគេអ្នកមានគេមានលុយមានអីដែរដូចជាជេរគ្នាថាបែកឆ្នាំថាស្អីហែងស្អីស្អីចេះមួយចេះពីរចេះបីទៅហើយតមកកូនហ្នឹងក៏វាចេញមក live វិញតែដោយសារតែប្អូនបុគ្គលម្នាក់ហ្នឹងវាអត់ល្បីពេលដែលវា live នៅក្នុង Instagram ហ្នឹងទៅក៏ត្រូវបានគេព្រួតជេរគេ comment ជេរថាគ្នាអត់សូវចេះនិយាយខ្មែរយល់អត់គ្នាក៏និយាយអង់គ្លេសវាចេះនេះចេះហើយនិយាយអីនិយាយនិយាយអីស្ដាប់មិនយល់ស្ដាប់មិនយល់ទេហើយក៏និយាយខ្មែរមកជេរគ្នាអាចចូលម្ដាយជេរអីចឹងទៅខ្ញុំឃើញអញ្ចឹងគាត់អាណិតគ្នាព្រោះអីខ្ញុំក៏ធ្លាប់ទទួលរងអារម្មណ៍ដែលគេព្រួតជេរខ្ញុំដែរយល់អត់ខ្ញុំក៏ចូលទៅ comment តែខ្ញុំមួយកូនហ្នឹងជួបគ្នាបានតែម្ដងហើយកូនប្រុសដែល live ហ្នឹងណាវាថាវាបងប្អូនសង្សារខ្ញុំជួបគ្នាបានតែម្ដងក៏មិនបានស្និទ្ធស្នាលនិយាយមួយវាអីទៀតដែរយល់ទេខ្ញុំក៏ទៅ comment លើទៅក្រោម live កូនប្រុសហ្នឹងវាពង live ហ៎អត់ស្រីវានិយាយអង់គ្លេសយល់អត់ស្រីវានិយាយអង់គ្លេសអញ្ចឹងខ្ញុំក៏ទៅ comment ប្រាប់ថាចេះចុះជេរគ្នាធ្វើអីបើគ្នាអត់ចេះនិយាយមើលបានបានចេញទៅបាច់ជេរគ្នាអញ្ចឹងទេយល់អត់ខ្ញុំនិយាយតែប៉ុណ្្នឹងឯងក៏មកក៏មានពួកមីនាំព្រាមនាំសារពងមើល live ដូចអ្នកនរនេះពងមើល live អញ្ចឹងវាទៅ comment ខាង live តារាលោកតារាស្រុកយើងហ្នឹងថាចេះតារាហ្នឹងតែមួយរូបឯណាអត់មាននិយាយទាំងអស់ឯណាតារាស្រុកយើងតែមួយរូបហ្នឹងទេចាអឺតារាមួយរូបហ្នឹងគឺគាត់ឃើញ comment ខ្ញុំហើយគាត់ក៏និយាយថាអូនឯងកុំចេះដឹងរឿងអីដែរអូមើលគេកាន់ជើងបយបយគេឃើញប្រុសក្មេងទេកាន់ជើងប្រុសយល់អត់របៀបអញ្ចឹងខ្ញុំអត់មានតែកាន់ជើងប្រុសទេខ្ញុំអត់ចេះញ៉ៃញ៉ៃរឿងប្រុសទេព្រោះអីមនុស្សខ្ញុំខ្ញុំបាច់សែឡើយក៏មានប្រុសមកខ្ញុំដែរយល់អត់អញ្ចឹងខ្ញុំអត់ត្រូវការសែឡើយខ្ញុំគ្រាន់តែនិយាយប៉ុណ្ណាឥឡូវខ្ញុំសួរអ្នកទាំងអស់គ្នាវិញថាខ្ញុំនិយាយប៉ុណ្ណឹងថាបើនិយាយស្ដាប់មិនបានអីមិនបានមិនបាច់ comment ជេរគ្នាទេកុំកាន់កុំរបៀបថាមកព្រោះជេរគ្នាអញ្ចឹងខ្ញុំនិយាយប៉ុណ្ណឹងតែខ្ញុំពាក់ព័ន្ធដល់គាត់អត់ខ្ញុំមាននិយាយឈ្មោះគាត់ខ្ញុំមាននិយាយថាគាត់ខ្ញុំមានជេរគាត់អត់អត់ទេតមកក៏មានអ្នកឆាំខាងចិត្តបងនេះគាត់ជេរបងឯងនៅក្នុង live គាត់និយាយថាអីស្អីអីខ្ញុំអត់ឆាំទៀតទេខ្ញុំអត់យករឿងអញ្ចឹងដាក់ក្នុងចិត្តទេ។